ថាអ្នកដែលមនុស្សដែលធ្វើការងារដ៏អាក្រក់ការងារអាក្រក់របស់មនុស្សនោះពោលនឹងធ្វើឲ្យប៉ះពាល់ដល់ពិភពលោកដល់លោកធាតុហ្នឹងពុទ្ធសម្ដែងស្រេចហើយខ្ញុំមកដល់ថ្ងៃនេះដល់រឿងហ្នឹងហើយមនុស្សធ្វើកិច្ចការអាក្រក់មនុស្សបង្កើតគ្រឿងពឹសគ្រឿងពុលគ្រឿងគីមីហ្នឹងមិនអ្នកបង្កើតណាមិនមិនទេវតាណាអ្នកបង្កើតមនុស្សអ្នកបង្កើតគ្រឿងសព្វាវុធយុទ្ធភ័ណ្ឌទាំងអស់គឺមនុស្សអ្នកបង្កើតខ្ញុំគិតមកហើយមនុស្សអ្នកបង្កើតគ្រឿងអាក្រក់ហ្នឹងហើយដែលធ្វើឲ្យប៉ះពាល់ដល់សង្គមមនុស្សខ្ញុំគិតសង្គ្រាមក្របបែកក្របស្អីពីមុនក្របបែកធំធំណាស់ពេលរូបរាងទៅតែចេះកំព្រួយតទៅណាទៅប៉ុន្តែវាមានឥទ្ធិពលអំណាចខ្លាំងជាងអាធំនៅទីគេចេះតែចាំហ្នឹងហើយការងារអាក្រក់អំពើទុច្ចរិតរបស់មនុស្ស អាស្រ័យនេះសម្រាប់យើងគ្រប់គ្នានឹងមានសមតិទេមានបរិជាប្រមាសត្វជាដើមជាទេវតាគ្រប់គ្រងបីបាច់តែរក្សាការពារយើងសពបែបយ៉ាងដែលអាត្មាសម្ដែងមិញថាបរិជាអ្នកលេងចម្បាំងសត្វសត្រូវពីប្រទេសណាមកចូលមកប៊ីប៊ីលោកទៅធ្វើសង្គ្រាមទប់ទល់ការពារមិនឲ្យប្រជាពួកប្រជាមិត្តនឹងរុករានតន្ត្រានចូលបានមកទេតែបានទេញោមណារឿងតំណែងមួយសម្ដែងទៅវាប៉ះពាល់ចម្ងល់របស់ញោមញាតញោមញាតខ្លះក៏ឆ្ងល់អញ្ចឹងពុទ្ធសាសនាពុទ្ធលោកហាមយើងនឹងមិនឲ្យទៅបៀតបៀនជីវិតសត្វអ្នកដទៃក្រៅពីរុនបានសរុបសេចក្តីខ្លះតែទៅសម្រាប់ជីវិតគេចាំអញ្ចឹងមានមានសត្រូវបរទេសដែលលុករៀនរុករៀនទឹកដីរបស់យើងធ្វើម៉េចទៅចុះយើងទៅសម្រាប់ពួកនោះបាបហើយបើអញ្ចឹងយើងកុំទៅសម្រាប់វាទុកឲ្យគេរុករៀនចូលមកទឹកដីយើងមកជីចិនដែរមានញោមញាតម្យ៉ាងក៏យល់អញ្ចឹងតែការយល់នឹងល្អបើយើងអ្នកដឹងចេះសាសនាយើងលឺហើយយើងបញ្យល់គាត់វិញថាបាបមិនមែនចេះតែបាបទេវាមានដោយហេតុតាមបានទេញោមមកតើយើងទៅសម្លាប់គេបើតើយើងមានចេតនាបំណងទៅសម្លាប់គេដើម្បីចង់បានអ្វីពីមនុស្សដែលយើងទៅសម្លាប់នោះគេថាបៀតបៀនគេហ្នឹងណាអាហ្នឹងបានបាបមានចេតនាតែសម្រាប់យើងដោយព្រះមហាក្សត្រដូចជាកងទ័ពរបស់ជាតិថែរក្សាការពារទឹកដីរបស់យើងមិនឲ្យសត្រូវប្រជាមិត្តបរទេសចូលមករុករានជិះជាន់យកទឹកដីយើងយើងគ្រាន់តែការពារទេអានឹងពុទ្ធថាអរកសម្បទាដល់ព្រមដោយការថែរក្សាអ្វីទាំងអស់ដែលជារបស់យើងហ្នឹងយើងអត់មានបំណងទៅសម្លាប់គេទេបៀតបៀនតែបើសត្រូវវាមានបំណងចេតនាមកជិះជាន់រំលោភទ្រព្យសម្បត្តិទឹកដីយើងអានឹងចេតនាអាក្រក់ឲ្យបានហើយយើងគ្រាន់តែការពារទេការពារបូរណភាពទឹកដីយើងអត់មានបំណងសម្រាប់ពួកហ្នឹងទេគ្រាន់តែអ្នកការពារតែក្នុងវិធីការពារនោះលោកសម្ដែងថាទោះបីសត្រូវនឹងស្លាប់អស់ប្រមាណក៏អត់មានបាបអីក៏យើងអត់មានចេតនាសម្រាប់យើងគ្រាន់តែការពារកុំឲ្យតែរុករានមកយកទ្រព្យរបស់យើងបាបទៅវាមានចេតនារំលោភដោយអកុសលទៅចង់បានទ្រព្យគេតែបានហើយយើងអ្នករក្សាទេកុំច្រឡំវាធម្មតាការពារមិនដឹងជាម៉េចវាប៉ះពាល់ដល់អាយុជីវិតធ្វើម៉េចដែរក៏ឲ្យតែបានគង់វង្សទឹកដីយើងឯងស្លាប់យើងមិនបើយើងអត់មានចេតនាឲ្យសម្រាប់ដល់យើងអ្នកការពារទេអានេះសូមឲ្យយើងញាតិយល់តែញោមញាតិយល់ថាអើយកាន់ពុទ្ធសាសនាបើបរទេសមកយកទឹកដីយើងតែយើងសម្លាប់ទេបាបចុះបណ្ដោយឲ្យទៅគេតែទេអត់ទេបើយើងមានបំណងទៅរំលោភយកទឹកដីប្រទេសគេអានេះមិនបាបតាមហើយឲ្យចេតនាក៏ណាគេតែចេតនាមកយកទឹកដីយើងយើងគ្រាន់តែអ្នកការពាររឿងហ្នឹងមួយហើយបើលើករឿងមួយទៀតសម្ដែងនោះចេះធ្លាយទៅតាកតាកតោរឿងដូចនេះចេះតែដោះស្រាយឲ្យញោមញាតិហ្នឹងយល់ច្បាស់ស្រឡះហ្នឹងឥឡូវនិយាយពីអ្នកបួសហើយពួកភិក្ខុនេះពួកភិក្ខុនេះក្នុងវិន័យតាំងតែងបំផុតសម្លាប់សត្វបើតែមានរូបរាងកាយមិនមែនជាមនុស្សទេមានទោសដែរបងស្រាលតែបានទេញោមណាត្រូវទោសស្រាលតែបើសម្លាប់សត្វដែលមានរូបរាងកាយជាមនុស្សកុំថាឡើយដល់ជាមនុស្សដែលប្រសូតចេញពីមាតាបិតាមកហើយសំបីតែជីវិតរបស់វិញ្ញាណរបស់មនុស្សដែលបដិសន្ធិក្នុងគឺរបស់មាតាសំបីតែមួយថ្ងៃពីរថ្ងៃក៏ដែរតែភិក្ខុនឹងទៅធ្វើមិនឲ្យធ្លាក់គឺអានឹងទៅដាក់ថ្នាំឲ្យវារំលូវាធ្លាក់មកដូចសម្រាប់មនុស្សម្នាក់ដែរត្រូវបាត់បរាជិកទុកដូចជាមនុស្សម្នាក់ដែរនឹងទោសធ្ងន់សត្វដែលមានរាងកាយជាមនុស្សសូមឲ្យយើងនិយាយជាងចឹងប៉ុន្តែបើមានពួកប្រជាមិត្តសត្រូវវាចង់មកបៀតបៀនប៉ះពាល់ដល់រូបរាងកាយជីវិតរបស់លោកហើយលោកក៏ដឹងហើយកង្វល់កវាសំកុំឲ្យអ្នកឯងបៀតបៀនដល់ជីវិតរបស់អាត្មាអីអ្នកចង់បានទ្រព្យសម្បត្តិដែលមានហ្នឹងយកទៅកុំតែបៀតបៀនដល់រូបរាងកាយជីវិតហ្នឹងលំទោមចឹងឬក៏អាចសំពះវាក៏បាន សម្ដានអ្នកបួសសំភារប្រសក់អត់បានទេតែក្នុងពេលដែលពួកចោលកំណាយគោកើវាមកកំាញ់កំរៀនសំភារវាក៏បានអត់មានទោសអីទេធ្វើមិនឲ្យតែវាអនុគ្រោះលើកលែងកុំឲ្យបៀតបៀនជីវិតរបស់យើងវកវាគ្រប់មធ្យោបាយក៏នៅតែពួកចោលនោះវាមិនលើកលែងទេអស់មធ្យោបាយនឹងការលួងលោមការវកឲ្យអស់តែក្នុងវិន័យលោកប្រាប់ថាបើភិក្ខុនោះមានចេះវិជាគុណដបងគុណអីច្បាប់ល្មិចដើម្បីដោះខ្លួនឲ្យវារួចពីពូជនទៅចរិតអត់ប្រើទៅបើចេះគុណចេះច្បាប់តម្រាំឲ្យប្រើទៅដល់ប្រើវិធីអស់ហ្នឹងទៅប៉ះពាល់ចោលនោះស្លាប់បាត់ជីវិតទៅភិក្ខុអត់មានត្រូវបាត់ទេពីព្រោះភិក្ខុនោះមានចេតនាអីអត់លោកការពារដោះខ្លួនដោះជីវិតលោកទេអានឹងក្នុងវិន័យតាមអានេះយ៉ាងណាមកក្នុងវិន័យវិញចឹងតែយើងសិក្សាឲ្យច្បាស់លាស់ទៅវាអត់មានបញ្ហាទេប៉ុន្តែដល់មិនច្បាស់លាស់ចេះតែថាទៅតាមអានេះសត្វថ្ងៃញោមញៀននៅកាន់ពុទ្ធសាសនាហ្នឹងក៏មិនដឹងច្បាស់លាស់ច្រើនណាអញ្ចឹងទៅក៏ពិបាកសម្រាប់លោកអ្នកចេះដឹងក្នុងពុទ្ធសាសនាទៅវិន័យឃើញញោមញៀនទៅបើប្រាចាចេះតែពិបាកចឹងសង្វ័យញោមញៀនចង់ប្រាប់ឲ្យដឹងតែពុទ្ធសាសនាគឺហ្នឹងទេមានគេទៅត្រូវហ្នឹងនឹងសូមញោមញៀនជ្រាបចឹងបានថាសម្រាប់ពុទ្ធសាសនាលោកថាព្រះមហាក្សត្រទាំងហើយឬក៏ប្រមុខរាជរដ្ឋាភិបាលទាំងអស់លោកអ្នកមានឋានន្តរស័ក្តិក្នុងជួររដ្ឋាភិបាលអាត្មារៀបរាប់តាំងពីរហូតដល់ខេត្តអភិបាលខេត្តអភិបាលស្រុកលោកមេឃុំមេភូមិសតទេវតាទាំងអស់អ្នកដែលត្រូវថែរក្សាការពារប្រជាពលរដ្ឋនោះឲ្យបានសេចក្តីសុខជួយទំនុកបំរុងនឹងសម្រាប់ពុទ្ធសាសនាហ្នឹងឯនេះទេហើយបើតាទេវតាដែលជាឧបបាទកទេវតានោះយើងមើលអត់ឃើញទេតាមបានខ្ញុំណាតែទេវតាដែលយើងមើលមិនឃើញនោះក្នុងពុទ្ធសាសនាក៏លោកមានសម្ដែងដែរថាទេវតាដែលជារុក្ខទេវតាក្តីភូមិទេវតាក្តីនៅក្នុងភូមិយើងហ្នឹងកាលណាឃើញមនុស្សប្រព្រឹត្តល្អយើងនេះជាមនុស្សដែលប្រព្រឹត្តល្អអ្នកមានសិលមានទានមានមេត្តាករុណាអីហ្នឹងគេហៅមនុស្សទេវតាដែរមនុស្សទេវតាដែរសូម្បីតែយើងជាប្រជាពលរដ្ឋក៏លោកថាមនុស្សទេវតាដែរខ្ញុំមនុស្សឲ្យតម្លៃហើយបើយើងប្រព្រឹត្តល្អទេវតាដែលជាទេវតាពីកំណើតជាតិនោះនៅទេវតាក្នុងភូមិនោះលោករក្សាយើងដែរមិនចាំហៅរយទេតែបើយើងជាអ្នកដែលប្រព្រឹត្តមិនល្អទេមានទេវតាណាមកជួយយើងទេនៅក្នុងពុទ្ធសាសនាពុទ្ធលោកសម្ដែងអញ្ចឹងបានអាត្មាចេះតែសម្ដែងទៅប្រាប់ញោមញាតអំពីទេវតាហ្នឹងថាបើញោមញាតធ្វើល្អប្រព្រឹត្តល្អមានទានមានសិលជាដើមថាមនុស្សទេវោហើយទេវតាជាភូមិទេវតាជារុក្ខទេវតាក្នុងភូមិនោះឃើញលោករក្សាការពារយើងមិនឲ្យយើងបានទទួលសេចក្តីអន្តរាយពីពួកសត្រូវពេលអាក្រក់ហ្នឹងទេនេះលោកសម្ដែងតែអញ្ចឹងបើអញ្ចឹងខ្ញុំនិយាយចង់ឲ្យទេវតាបីបាច់តែរក្សាតែធ្វើខ្លួនឯងឲ្យទៅជាមនុស្សទេវតាតែបានខ្ញុំណាហ្នឹងទេវតាលោករក្សាហើយបានសម្រាប់អាណាព្យាបាលយើងទាំងអស់តាំងពីបរិជារហូតតរៀងមកពុទ្ធសាសនាលោកចាត់ជាសមតិទេពទាំងអស់មនុស្សតែសន្មតជាទេវតាថែរក្សាការពារប្រជាពលរដ្ឋអាណាព្យារាជក្នុងប្រទេសឲ្យបានសុខបានសប្បាយចម្រើនសួស្តីទាំងអស់គ្នានេះសម្រាប់ពុទ្ធសាសនាហ្នឹងតែសម្រាប់ពិធីបុណ្យសង្ក្រាន្តចូលឆ្នាំនេះយើងប្រព្រឹត្តទៅតាមប្រពៃណីទំនៀមទម្លាប់ប៉ុន្តែមានធ្វើពីបុរាណមកប៉ុន្តែទាក់ទងនឹងពួកហោរាពួកព្រាហ្មណ៍សាសនាហ្នឹងទេតែក៏យើងមិនបោះបង់ដែរតែបាននេះប្រពៃណីយើងត្រូវតែរក្សាគោរពបដិបត្តិអញ្ចឹងតរៀងទៅពីបុណ្យចូលឆ្នាំនេះថាបុណ្យនក្ខត្តរិទ្ធមកទៀតហើយមកបញ្ជាក់ទៅហ្នឹងគឺបុណ្យសម្រាប់យើងនេះធ្វើសេចក្តីបុណ្យពិធីបុណ្យត្រេកអររីករាយសប្បាយនឹងជីវិតរបស់យើងគ្រប់គ្នាដែលបានឆ្លងកាត់ពីឆ្នាំចាស់មកហ្នឹងហើយពីឆ្នាំចាស់នេះចាំថោះអូវាឆ្លងកាត់មកឆ្នាំថោះហ្នឹងខែ12ខែថ្ងៃ365ថ្ងៃហ្នឹងក្នុងឆ្នាំចាស់ដែលជាអតីតនោះជីវិតរបស់មនុស្សទាំងអស់នៅលើផែនដីនេះតែងតែពុះពៀនៅឧបសគ្គសេចក្តីទុក្ខលំបាកសពបែបសពយ៉ាងនៅក្នុងជីវិតរបស់យើងមានតាំងពីយើងធ្វើកិច្ចការងារប្រកបរបរចិញ្ចឹមជីវិតអីក្តីសុទ្ធតែជាគ្រឿងទុក្ខលំបាកសម្រាប់ជីវិតយើងហ្នឹងមិនមាននរណាចូលចិត្តទៅធ្វើការធ្វើងារធ្វើស្រែធ្វើចំការអីមិនមានទេអាហ្នឹងបើជីវិតមិនរួចបើត្រូវតែធ្វើបើអញ្ចឹងការងារទាំងអស់នោះសុទ្ធតែជាសេចក្តីទុក្ខលំបាកសម្រាប់ជីវិតមនុស្សហើយយើងត្រូវឆ្លងកាត់អត់ធន់មកហ្នឹងក្នុងជីវិតមនុស្សហើយម្យ៉ាងទៀតសេចក្តីទុក្ខនៃយើងហ្នឹងគឺជួបនឹងឧបសគ្គសពបែបសពយ៉ាងនៅក្នុងជីវិតដែលរស់នៅហ្នឹងក៏ជាទុក្ខដែរនៃជីវិតហ្នឹងហើយម្យ៉ាងទៀតក៏ជំងឺរោគាដែលវាកើតឡើងនោះតែគ្រឿងទុក្ខក្នុងមួយឆ្នាំហ្នឹងទុក្ខដែលធំបំផុតទៅទៀតគឺសេចក្តីស្លាប់អានឹងធំបំផុតដែរ យើងទាំងអស់គ្នាដែលមានវត្តមានក្នុងថ្ងៃនេះនេះថ្ងៃនេះជាថ្ងៃឡើងសករាជឆ្នាំថ្មីហើយផុតពីឆ្នាំចាស់មកហើយឥឡូវសម្ដែងបញ្ជាក់ញ៉ាំតែម្ដងទៀតនិយាយពីពិធីបុណ្យចូលឆ្នាំនេះវាមាន3ថ្ងៃថ្ងៃទី1គេថាបុណ្យចូលឆ្នាំថ្ងៃទី2គេហៅថាវរៈវណ្ណបតវាថាថ្ងៃខ្វាក់ថ្ងៃនោះចន្លោះដល់មួយថ្ងៃនេះថ្ងៃឡើងស័កថ្ងៃទី3នេះថ្ងៃចូលបុណ្យនោះគឺចុងតំណាច់ឆ្នាំចាស់ឆ្នាំថោះហ្នឹងចាប់ផ្ដើមមកដល់ថ្ងៃទី2ថ្ងៃជាកណ្ដាលដល់ថ្ងៃខ្វាក់ថ្ងៃខ្វាក់នេះគឺឆ្នាំចាស់ផុតមកហើយតែឆ្នាំថ្មីក៏មិនទាន់ដល់វានៅចន្លោះកណ្ដាលនេះទីឧបមាវាដូចជាយើងឆ្លងស្ទឹងអញ្ចឹងឆ្នាំចាស់វានៅត្រើយខាងអាយហើយថ្ងៃចូលហ្នឹងដល់ថ្ងៃទី1ផុតទៅនេះមកដល់មកថ្ងៃកណ្ដាលវាចន្លោះឆ្នាំចាស់ក៏មិនមែនឆ្នាំថ្មីក៏មិនមែនអត់ទាន់ពាក់គ្នាដល់ថ្ងៃខ្វាក់ដល់ដល់មកថ្ងៃនេះជាថ្ងៃទី3ក៏ថ្ងៃឡើងសករាជគឺឆ្នាំថ្មីហើយនេះឆ្នាំរោងហើយថ្ងៃហ្នឹងណាខ្ញុំយ៉ាងឲ្យតលឺឡើងបត់ថ្ងៃឡើងសក់អូយឡើងសក់ឡើងយោអីស្ដីអីមិនមែនទេកុំច្រឡំឡើងឡើងសករាជថ្មីគឺឆ្នាំថ្មីឆ្នាំរោងហ្នឹងទេតើមកតែខ្ញុំមិនយល់ចេះតែស្មានចេះតែអូសទៅទាញនិយមនេះទៅមិនចឹងឡើងសករាជទេមិនមែនឡើងយោឡើងសក់ទេតែមកនេះខ្ញុំសូមបញ្ជាក់អញ្ចឹងនេះពាក្យតែឡើងសក់ឡើងសករាជថ្មីឆ្នាំរោងហ្នឹងទទួលថ្មីឡើងសក់ឡើងយោសេរីសុស្ដីណាមួយផ្សេងទៀតដល់ច្រឡំយើងច្រឡំច្រើនណាស់ខ្ញុំនិយាយអាត្មាលើកឧទាហរណ៍ដូចជាប្រពៃណីទំនៀមទម្លាប់យើងគេថាស្លៀកសម្ព័ន្ធនោះវាទៅតាមថ្ងៃថ្ងៃអាទិត្យពើអីពើលឿងយ៉ាងថ្ងៃចាំមិនទៅចាំទេអើតែមិនទៅចាំនៅនៅបងខ្ញុំមានអ្នកស្លៀកចាំខ្លួនឯងប៉ុន្តែគ្រាន់តែឧទាហរណ៍គេស្លៀកអាទិត្យពើនេះច័ន្ទពើនោះច័ន្ទពើនោះជាការសន្មត់ទេពីព្រោះពីដើមមិញពីបុរាណកាលណាទៅចូលកើតព្រះមហាក្សត្រគេតែតែស្លៀកសម្ព័ន្ធហ្នឹងឯងគេសន្មត់ថាថ្ងៃអាទិត្យត្រូវស្លៀកពើហ្នឹងឲ្យវាសោកគ្នាតែមែនទេអីតែកាលណាចូលលកើតក្សត្រហ្នឹងថ្ងៃអាទិត្យនឹងទាំងអស់គ្នានេះស្លៀកពើតែមួយឯកភាពដល់ថ្ងៃច័ន្ទស្លៀកពើហ្នឹងទៅគឺគ្រាន់តែសន្មត់ការស្លៀកចូលទៅស្រុកឯកភាពនេះទេដល់យើងមិនដឹងថាអើយស្លៀកពើហ្នឹងមានសេរីសុទ្ធអីចិត្តថាតែតែចិត្តតែអាត្មាប្រាប់អញ្ចឹងណាតាមពិតគេសន្មត់គ្នាអញ្ចឹងទេចេះតែអូសមកអ្នកមិនដឹងក៏ជឿអូជឿអាត្មាសម្ដែងសេចក្តីពិតនេះសម្រាប់អ្នកដែលជឿអញ្ចឹងដែរស្អប់អាត្មាមិនចេះតិចទេដូចព្រះសង្ឃណាដែលលោកកោណាកន្លះខែខ្នើតនៅថ្ងៃ14កើតបើរនោតខែពេញ14រោចបើខែខាត13តែនេះគេសន្មត់ឲ្យបើឯកភាពនេះតើខ្ញុំឯងកុំឲ្យបើមិនសន្មត់ទៅចិត្តតែកទៅបើព្រិះពព្រុសពពៀលដូចគោដាងអញ្ចឹងបើក្រក់មើលបើអញ្ចឹងគេសន្មត់កំណត់ឲ្យមានថ្ងៃវាឯកភាពអត់ដល់ថ្ងៃ14កើតឲ្យកោទាំងអស់គ្នាមកផែនដីអញ្ចឹងដល់នេះវាឯកភាពចឹងទេនេះសូមឲ្យខ្ញុំញាជ្រាបអញ្ចឹងអត់ទេអត់ដូចស្រីសម្ព័ន្ធចេះតែទៀននិយមនេះថាទៅតែអាត្មាប្រាប់ពីអីទៅអញ្ចឹងព្រោះខ្ញុំតែជឿហើយអត់សប្បាយចិត្តណាអាត្មាទេណាអាត្មានឹងប្រាប់ហេតុពេញអញ្ចឹងអញ្ចឹងទេបងច្រើនណាស់ដែលយើងយកច្រឡំហ្នឹងតែបានខ្ញុំអានេះក្នុងពិធីបុណ្យចូលឆ្នាំតំណាច់តែឆ្លងមកហ្នឹងថ្ងៃនេះឆ្នាំថ្មីហ្នឹងណារោងអាចឆ្នាំរោងឆោស័កហើយចូលហើយសករាជផុតពីឆ្នាំចាស់អស់ហើយទទួលសករាជថ្មីហើយឆ្នាំថ្មីតែសម្រាប់ពុទ្ធសាសនាព្រះសម្មាសម្ពុទ្ធលោកឲ្យយើងគ្រប់គ្នានេះឆ្លងឆ្នាំចាស់ផុតមកហើយសប្បាយរីករាយនឹងជីវិតឆ្លងផុតខ្លះអត់ផុតទេណាញោមណាលោកខ្លះងំសាមិញកណ្ដាលកណ្ដាលថ្ងៃក្បាក់ឆ្លងអត់ផុតខ្លះទៅពីថ្ងៃចូលបណ្ដាបណ្ដាអត់ផុតទេតែយើងនេះសំណាងបនព្រេងឆ្លងផុតបានត្រូវសប្បាយរីករាយនឹងការជីវិតឆ្លងឧបសគ្គទុក្ខលំបាកសពបែបសពយ៉ាងមួយឆ្នាំ365ថ្ងៃផុតហើយជាពិសេសស្ដាប់ហ្នឹងឯងទៅធំជាងគេហ្នឹងហ្នឹងមានសេរីសុស្ដីតែត្រឹមសាក់ថ្មីនេះពីថ្ងៃនេះទៅមុខមិនដឹងយ៉ាងណាទេណាទោះស្អែកមានណាក៏មិនដឹងឆ្លងបានមួយថ្ងៃក៏ទៅអត់ទាន់ទៀងទេអញ្ចឹងតែការដែលឆ្លងផុតមកហើយព្រះសម្មាសម្ពុទ្ធលោកបង្រៀនយើងឲ្យងាកមើលទៅក្រោយវិញអតីតកន្លងឆ្នាំចាស់លោកឲ្យយើងត្រួតពិនិត្យមើលថាតើ365ថ្ងៃក្នុងឆ្នាំចាស់ដែលកន្លងទៅហើយត្រូវពិនិត្យមើលតើយើងបានប្រព្រឹត្តអាក្រក់អ្វីដោយកាយដោយវាចាចិត្តជាអំពើទុច្ចរិតហ្នឹង ឲ្យយើងត្រួតមើលខ្លួនយើងព្រោះអំពើល្អក្តីអាក្រក់ក្តីដែលយើងធ្វើហើយលាក់នឹងអ្នកដទៃបានគេមើលមិនឃើញតែលាក់នឹងខ្លួនឯងអត់បានទេតែបានខ្ញុំណាចេះលាក់ខ្លួនឯងអត់បានទេដល់លោកឲ្យត្រួតពិនិត្យមើលតើឆ្នាំចាស់អញធ្វើអ្វីអាក្រក់ខ្លះកាយវាចាអញប្រព្រឹត្តទុច្ចរិតនឹងអំពើអាក្រក់យ៉ាងណាខ្លះ ហើយអញបានធ្វើអំពើល្អអ្វីខ្លះដោយកាយវាចាចិត្តលោកឲ្យត្រួតពិនិត្យចាបើយើងមើលទៅឃើញថាអូយពីឆ្នាំចាស់បានប្រព្រឹត្តកាយតិចរិតវិច័យតិចរិតហ្នឹងទៅលើអ្នកដទៃក្តីឃើញចាយើងមានបញ្ញាត្រូវគិតថាអំពើអាក្រក់ដែលធ្វើឆ្នាំចាស់ឲ្យមិននាំយកមកធ្វើឆ្នាំថ្មីហ្នឹងទៀតទេលុបប្រមាត់ចោលទៅណាតែបើឆ្នាំចាស់បានប្រព្រឹត្តអំពើជាកុសលល្អមានធ្វើទានសិលអ្វីជាដើមដែលជាកុសលធម៌ហ្នឹងធ្វើឲ្យនឹងតាំងចិត្តតែដល់មួយឆ្នាំថ្មីត្រូវធ្វើឲ្យបានល្អខ្លាំងជាងនឹងទៅទៀតនឹងប្រពន្ធឲ្យយើងត្រួតមើលកិច្ចការងារហើយការពិនិត្យត្រួតកិច្ចការងារហ្នឹងមិនមែនពុទ្ធសាសនាសប្តាហ៍ថ្ងៃនោះលោកក្នុងកន្លែងណាក៏ដោយកិច្ចការងាររបស់រាជរដ្ឋាភិបាលក្តីអ្នកចំនួនជួញប្រែក្រុមហ៊ុននេះក្តីតែតំណាច់ឆ្នាំគេប្រជុំគ្នាមើលបញ្ជីកិច្ចការងារនោះហើយគេសរុបតើកិច្ចការក្នុងឆ្នាំចាស់នោះចម្រើនលូតលាស់ប៉ុណ្ណាអាក្រក់ប៉ុណ្ណាគេឃើញគេកែគេលំអគ្រប់ទាំងអស់ខ្ញុំគិតមើលមកពិភពលោកគេប្រើចឹងដែររីឯពុទ្ធសាសនានេះឲ្យមើលខ្លួនយើងត្រួតត្រាខ្លួនយើងដើម្បីកែលំអខ្លួនយើងលុបបងលុបបំបត្តិសេចក្តីអាក្រក់ដែលកើតពីកាយពីវាចាចិត្តរបស់យើងហ្នឹងលុបចោលចេញសាងសេចក្តីល្អឡើងនេះជាពុទ្ធសាសនាលោកឲ្យមើលចឹងតែបានខ្ញុំមានមកយកណាមានធ្វើអាក្រក់បណ្ណាពីឆ្នាំចាស់នោះនិយាយទេអើមានណាហ៊ានប្រាប់ទេតែទោះបីជាមិនប្រាប់ហើយទៅតែក៏ឲ្យដឹងខ្លួនឯងតាមរយៈធ្វើទេសនានឹងយកទៅកែលុបបំបត្តិអ្វីដែលអាក្រក់ពីឆ្នាំចាស់ហ្នឹងណាតែបានទេយ៉ាងណាហ្នឹងហើយឲ្យលុបបំបត្តិចាស់តែអ្វីដែលធ្វើល្អឲ្យខំធ្វើទៀតផ្នែកកុសលធម៌សាងល្អដើម្បីធ្វើខ្លួនយើងឲ្យវាទៅជាមនុស្សទេវតាតែបានទេយ៉ាងណាចុះបើយើងជាបរិជាទេវតាទៅហើយចុះប្រមុខរបស់យើងជាទេវតាដូចតែគ្នាហ្នឹងណាយ៉ាងណាទេវតានិងទេវតាមានអីគ្រប់គ្រងផ្ដល់សេចក្តីល្អដល់គ្នានឹងគ្នាតែបើដល់យើងមិនមែនជាមនុស្សទេវតាពិបាកហើយនឹងទេវតានឹងកែបាននេះប្រពុតកើតជាមនុស្សហើយលោកបែងចែកមនុស្សជា4ក្រុមទៀតតែមនុស្សដែលល្អមានសិលមានធម៌ថាមនុស្សសទេវោព្រោះមនុស្សកើតមកហើយប្រព្រឹត្តជាមនុស្សធម្មតាកណ្ដាលបាទទេយ៉ាងណាគឺថាមនុស្សសោហើយអាមនុស្សទី3ក៏មនុស្សសបៃតោនៅបៃតោនេះគឺខូខើកំណាចខូខើរករឿងទៀតបៀនគ្នាដូចពូប្រែដែលវាអត់អាហារបរិភោគកើតសេចក្តីស្រីក្លៀនមូម៉ៅឲ្យតែជួបប្រទេសនឹងស្រីក៏ហួបប្រហែងឯងប្រទេសគ្នាឯងក៏ប្រហែងយកសាច់ជាមនេះមកពីនេះសាហាវចាពូប្រែទី4មនុស្សដែលឆាតនោះល្ងងនឹងអីតែជួយហ្នឹងតែមនុស្សអត់នឹងងាយទេវតាណានឹងងាយអប់រំទូនមានមនុស្សក្នុងបានហ្នឹងអត់ទេតែបើសិនថាយើងជាប្រជាពលរដ្ឋជាមនុស្សទេវតាឬក៏ជាមនុស្សធម្មតាអាហ្នឹងអត់ទេពួកទេវតាខាងលើក៏ងាយគ្រប់គ្រងរក្សាយ៉ាងដែរតែបើពីប្រែតហ្នឹងដែលឆានហ្នឹងឲ្យលំបាកធ្វើឲ្យទេវតាក៏ពិបាកអប់រំពិបាកជួយការពារប៉ុន្មានបើចឹងធ្វើខ្លួនយើងឲ្យទៅជាមនុស្សទេវតាផងប្រមុខអ្នកគ្រប់គ្រងតែទេវតាផងមនុស្សទេវតាតែគ្នាខ្ញុំបាទជួយគ្រប់គ្រងបីបាច់តែរក្សាផ្ដល់ផលប្រយោជន៍ដល់គ្នានឹងគ្នាទៅវិញទៅមកហ្នឹងឯងឬសម្រាប់ពុទ្ធសាសនាព្រះពុទ្ធលោកសម្ដែងថាគ្មាននរណាល្អជាងមនុស្សតែដល់អាក្រក់ក៏លោកថាមាននរណាអាក្រក់ជាងមនុស្សបាទខ្ញុំគិតមកមែនទេមានណាល្អជាងមនុស្សមិនក៏មាននរណាអាក្រក់ជាងមនុស្សព្រោះដឹងយ៉ាងនេះឆ្នាំហើយបានព្រះសម្មាសម្ពុទ្ធលោកសម្ដែងធ្វើសិលសមាធិបញ្ញាទៅឲ្យមនុស្សអប់រំកាយវាចាចិត្តរបស់ខ្លួនយើងឲ្យវាទៅជាទេវតាសម្អាតតាមហ្នឹងតែបើបានអប់រំនេះមនុស្សតែមនុស្សប្រែមនុស្សដែលយ៉ាងហ្នឹងឯងអាក្រក់ឲ្យនោះដល់បៀតបៀនគ្រប់លោកទីក្នុងសង្គមមនុស្សឲ្យគេកើតសេចក្តីទុក្ខភ័យក្តៅក្រហាយនៅមិនសុខដោយសារតែយើងហ្នឹងតាមនោះអាក្រក់ហ្នឹងបានតែប្រពុតតែមានល្អជាងមនុស្សក៏មិនមានអាក្រក់ជាងមនុស្សហើយប្រពុតលោកសំដែងមកកន្លែងទៀតថាអ្នកដែលមនុស្សដែលធ្វើការងារដល់អាក្រក់ការងារអាក្រក់របស់មនុស្សនោះពោលនឹងធ្វើឲ្យប៉ះពាល់ដល់ពិភពលោកដល់លោកធាតុហ្នឹងប្រពុតលោកសំដែងស្រេចហើយខ្ញុំមើលសប្តាហ៍ថ្ងៃនេះដល់រឿងហ្នឹងហើយមនុស្សធ្វើកិច្ចការអាក្រក់មនុស្សបង្កើតគ្រឿងពឹសគ្រឿងពុលគ្រឿងគីមីហ្នឹងមិនអ្នកបង្កើតណាមិនទេវតាណាអ្នកបង្កើតនេះមនុស្សអ្នកបង្កើតគ្រឿងសព្វាវុធយុទ្ធភ័ណ្ឌទាំងអស់គឺមនុស្សអ្នកបង្កើតខ្ញុំគិតមើលពេលមនុស្សអ្នកបង្កើតគ្រឿងអាក្រក់ហ្នឹងហើយដែលធ្វើឲ្យប៉ះពាល់ដល់សង្គមមនុស្សខ្ញុំគិតសង្គ្រាមក្របបែកក្របស្អីពីមុនក្របបែកធំធំណាពេលលូរៀនទៅណាចេះកំព្រួយទៅពីណាទៅប៉ុន្តែវាមានឥទ្ធិពលអំណាចខ្លាំងជាងអាធំនៅទីពីចេះតែចាំហ្នឹងឯការងារអាក្រក់អំពើទុច្ចរិតរបស់មនុស្សដែលធ្វើនឹងប៉ះពាល់ដល់លោកធាតុហ្នឹងគាត់លោកជាកហើយថ្ងៃឃើញហើយណាជាតិគីមីហ្នឹងដល់ចលាចលពេញណាពេញណីថ្ងៃមកហូបអីក៏មានជាតិគីមី ខ្ញុំមកគិតតែប្រហុកម៉ាំនេះប្រហុកម៉ាំយើងពីដូនតាតាហាប្រហុកអើតែនេះរុយទៅរួមឈ្នះនឹងការពារបន់នេះប្រហុកម៉ាំមិនអត់មានរុយទៅរួមបើអីគេមានយ៉ាជាតិឆ្នាំគីមីនោះមកដាក់ទៅសត្វបរិយាទៅចិត្តទេនេះបើតាមឈើផ្លែឈើនេះបាញ់គេយកជាតិគីមីទៅបាញ់ការពារណាហ្នឹងចឹងបើរជាតិឆ្នាំនោះចូលក្នុងផ្លែឈើនៅយើងបរិភោគទៅវាកើតដូចជាតិគីមីដូចបន្លែបកាអីទាំងអស់នឹងសត្វតែការងារអាក្រក់ដែលមនុស្សធ្វើ។